ឃើញថាក្រក់ក្រក់បែរផែគាត់ក្រក់មកតាមណាសំណាមនុស្សល្អតែគេចង់ចង់អត់បងតែកន្លងល្អមិនដឹងគាត់ល្អគាត់អីបាត់ឡើងលើបាត់ហ្នឹង